សួស្តីប្រិយមិត្តនៅក្នុងវីដេអូនេះលើកយកព័ត៌មានម្ដងមក IT ព័ត៌មានវិទ្យាបាទមិនមែន technology គឺព័ត៌មានវិទ្យាលើកយកជាក្រុមហ៊ុនដែលនាំមុខគេឬក៏ក្រុមហ៊ុនដំបូងគេក្រុមហ៊ុន Microsoft បាទព័ត៌មាននេះបាទវាសំខាន់ប៉ុណ្ណាបានខ្ញុំលើកយកមកបង្ហាញលើកមកឲ្យប្រិយមិត្តទូទៅបានដឹងមកពិភពលោកនេះសំខាន់ណាស់សប្តាហ៍ថ្ងៃនេះព័ត៌មានវិទ្យាបច្ចេកវិទ្យា technology អញ្ចឹងមកតាមអ្នកទាំងអស់គ្នាគឺបាទក្រុមហ៊ុន Microsoft នឹងចាប់ដើមដំណើរការបាទចាប់ដើមដំណើរការនៅកម្មវិធី recover កម្មវិធី recover នឹងភ្ជាប់មកជាមួយនឹង Windows តែម្ដងបាទខ្ញុំទាញមកក្រោមមកនេះបាទគឺរបៀបដែលយើង recover បាទនេះជា website ផ្សេងទេដែល website បាទហើយនេះគឺប្រភពដើមរបស់ Microsoft បាទ Windows File Recover បាទភ្ជាប់មកជាមួយបាទ Microsoft Corporation Utility and Tool File Manager បាទហើយយើងអាច download បានពី App Store បាទពី App Store ហើយក្នុងនោះមានប្រិយមិត្តអាចមើល requirement ថាតម្រូវការទីស្តែងកម្រិតណាដែលអាចset ទៅបានបាទយើងទៅ set ពី App Store មកគឺ OS Windows 10 version 19041បាទឬក៏ខ្ពស់ជាងហ្នឹងគឺយើងអាច set បានហើយអញ្ចឹងប្រិយមិត្តសំខាន់គឺ update អ្នកប្រើ OS Windows គឺ update បាទហើយតាក់ទងនឹងក្រុមហ៊ុនណាខ្លះហើយ system ហ្នឹងមាន6486បាទនេះក្រុមហ៊ុនឈ្មោះក្រុមហ៊ុនបាទ related បាទ related បាទខ្ញុំត្រឡប់មកខាងនេះវិញគឺព័ត៌មានផ្សេងទៀតក្រៅពីព័ត៌មានទី1គឺ recover file recover ជាប់មកជាមួយនឹង Windows បាទខ្ញុំទាញមកក្រោមឲ្យបានបាទមានព័ត៌មាន3ទៀតនៅក្នុងហ្នឹងបាទនេះគឺព័ត៌មាន Windows 10 20H2 បាទនិង update include Chrome Premium បាទ Chrome Premium Edge browser ក្រុមហ៊ុន Microsoft បាទតាក់ទងនឹង Windows ហ្នឹងគឺភ្ជាប់មកជាមួយតែម្ដងនៅ browser Edge Chrome Edge browser នឹងភ្ជាប់មកជាមួយចាប់ពី version 20H2 នេះ system folder នេះបាទទាំងព័ត៌មាននេះទី3ហើយពី cover នោះទី1ខ្ញុំបង្ហាញបាទតែម្ដងនេះគឺទី3នេះគឺទី4នេះសំខាន់ត្រូវតែដឹងបាទត្រូវតែដឹងអ្នកប្រើប្រាស់ computer គឺក្រុមហ៊ុននឹងឈប់បាទប្រើ32 bit Windows 10 build បាទនេះ new PC មានតែបន្ទាប់ហ្នឹង computer កន្លែងនេះ new PC ហ្នឹងចង់និយាយថាអ្នកផលិតហ្នឹងគឺក្រុមហ៊ុនមិនផលិត32 software 32 bit ទៀតទេអានេះគឺ announce ទៅក្រុមហ៊ុនអ្នកដែលផលិតអញ្ចឹងខ្ញុំត្រឡប់មកតាក់ទងនឹង recover file វិញ recover file ហ្នឹងគឺមាន file អ្វីខ្លះដែលក្រុមហ៊ុនឲ្យយើងអាច recover បានគឺជា file រូបភាពបាទ JPEG ណា PDF PNG ណា JPEG នេះ Office file MP3 MP4 file zip បាទនៅក្នុងហ្នឹងគឺបាទនៅបង្ហាញហើយ support system ហ្នឹង support ហ្នឹងគឺ NTFS FAT និង HFAT and RIP FS នេះបាទអញ្ចឹងសម្រាប់វីដេអូហ្នឹងខ្ញុំបង្ហាញចំណុចសំខាន់4នេះបាទសំខាន់តែ4ហ្នឹងទេសម្រាប់ប្រិយមិត្តដែលតាមដានព័ត៌មានឬក៏អ្នករៀនសូត្របាទឬក៏អ្នកដទៃហ្នឹងក៏ត្រូវតែដឹងដែរព្រោះពិភពលោកហ្នឹងគឺគ្រប់គ្រងដោយព័ត៌មានវិទ្យា technology នឹងឯងបាទអញ្ចឹងបើប្រិយមិត្តមានចម្ងល់សូម comment នៅខាងក្រោម channel របស់ខ្ញុំជួយចិត្តបាទសូមជួយចុច like នៅក្នុង YouTube បើចង់ឲ្យមិត្តភ័ក្តិបានដឹងសូមជួយ share បាទហើយបើចង់បានព័ត៌មានថ្មីពី channel របស់ខ្ញុំសូមជួយចុច subscribe និងសញ្ញាកណ្ដឹងសូមអរគុណ